្នុងនាមនាងយោនៅពរត្រីធកតាបកេញបន្តជរួមគ្នាធ្វើកំណត់គុលដើមដើមពីទង្វើមិនមែនអើពើមកដើមពីជុំគ្នាបញ្ចេញគុណិតដល់ត្រៃបញ្ញាប្រកាន់នេះយាទន្ទានរួមគ្នាចំណងបញ្ហាដានຕົកជាជែងគ្នារៀនស្ដីរៀនថាយើងជុំប្រភិងសាតែផ្ទុយតែយល់តែដឹងស្ងាត់ចឹងតើវិញបែបនឹងមានបញ្ហាគ្រាន់ស្ដីគ្រាន់តែវាចោយបានដឹងពួកយើងខំប្រឹងជួយដងត្រៃគ្នារូបលៀងយល់ថាកិញ្កាមួយនឹងខំប្រឹងអញ្ចឹងអ្វីបានប៉ុនណាខំលូងមរណាក៏នៅប៉ុននឹងមិនចង់មិនដឹងធ្វើដូចបច្ចុប្បន្នតែរឿងរៀបរូបមិនច្រងគុំនិនគ្រាន់ចង់យល់ចិត្តអ្នកគិតបែបណាប្រទិញសុខាជរួមនយោបាយជរួមដងស្រ័យក្រោកឡើង